ពេលយើងធ្វើល្អចិត្តយើងល្អយើងយើងល្អហើយយើងបានបនហ្នឹងហើយពូជបនហ្នឹងវាមិនអាចថាអេត្រូវកំណត់ថាស្អែកត្រូវបានមកវិញឬក៏ក្នុងជាតិហ្នឹងត្រូវបានមកវិញឬក៏បានមកពីអ្នកហ្នឹងអត់ទេជួនកាលវាមានអ្នកដតីណានោះជួនកាលឧបនិស្ស័យមិនល្អរបស់បុគ្គលហ្នឹងដែលយើងជួយហ្នឹងអឺ អត់មានដែលនឹករំលឹកឃើញគុណល្អវាទៅជាឃើញទោសយើងក៏មានហើយហ្នឹងវាជាបាបរបស់គាត់ទេវាមិនមែនជាបាបរបស់យើងប៉ុន្តែបើយើងមួម៉ៅជាមួយគាត់អញខំធ្វើឲ្យល្អជាមួយឯងចងប់មិនគុំមិនដឹងគុណអញមួម៉ៅអាហ្នឹងយើងបាបយើងវិញអឺបើយើងនិយាយសាមញ្ញដូចថាទឹកចិត្តល្អហ្នឹងវាមានវាវាវាអត់ត្រង់ណាវាអត់បរិសុទ្ធទេវានឹកឃើញចង់បានអីធ្ពក់យកមកវិញអញ្ចឹងទៅ អាហ្នឹងចិត្តបនដែរប៉ុន្តែមិនសូវជាខ្ពង់ខ្ពស់ទេបនទឹកចិត្តខ្ពង់ខ្ពស់បនពពោធិសត្វបនរបស់អឺព្រះរិយបុគ្គលគឺលោកជួយឲ្យស្មោះត្រង់ចង់ឲ្យនៅនឹងបានសុខអាហ្នឹងលោកសប្បាយបុគ្គលហ្នឹង។